ខ្ញុំសូមអរគុណដល់លោកគ្រូពេទ្យអ្នកគ្រូពេទ្យទាំងអស់ដែលបានជួយព្យាបាលអ្នកជំងឺដែលឆ្លងជំងឺ COVID-19 នៅក្នុងរាជធានីភ្នំពេញក៏ដូចជាបណ្ដាខេត្តនានានៅក្នុងប្រទេសជាតិកម្ពុជាបានជាសះស្បើយគាត់គឺជា hero ដ៏អស្ចារ្យសម្រាប់ខ្ញុំផ្ទាល់នឹងដល់ប្រទេសកម្ពុជាទាំងមូលផងដែរសូមអរគុណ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 សូមអរគុណសូមអរគុណអរគុណលោកគ្រូពេទ្យអ្នកគ្រូពេទ្យពិតជាអស្ចារ្យមែន